bà xung sva kum sro kam ko chul ma kan channel របស់យើងខ្ញុំបាទគឺ channel camera media បាទថ្ងៃនេះតើអ្នកទាំងអស់គ្នាសុខសប្បាយទេបាទចំណែកខ្ញុំសុខសប្បាយនិងសប្បាយចិត្តដែលបាននាំនៅមេរៀនថ្មីមួយទៀតសម្រាប់អស់លោកអ្នកឬជាបងប្អូនសិស្សានុសិស្សទាំងអស់គ្នាដែរថ្ងៃនេះគឺយើងមានចំណងជើងថា waking up and getting up តើមាននៃខ្លឹមសារនិងសំណួរចម្លើយតាក់ទងទៅនឹងការក្រោកពីដំណេកនិងភ្ញាក់ពីដំណេកយ៉ាងណានោះបាទគឺយើងជួបជាមួយនឹងយើងខ្ញុំដូចតទៅបាទណាអូខេអញ្ចឹងយើងមានរូបភាពដើម្បីតំណាងគឺនេះគឺរូបភាពនេះគឺបង្ហាញពីការភ្ញាក់ពីដំណេកគឺ waking up គឺបែបនេះឯងហើយមួយទៀតគឺរូបភាពដែលតំណាងឲ្យ getting up បែរថាយើងក្រោកពីដំណេកគឺយើងភ្ញាក់ដឹងខ្លួនហើយគឺយើងក្រោកចេញតែម្ដងបាទហើយមុននឹងឈានទៅដល់បទសន្ទនាគឺយើងត្រូវយល់ពាក្យមួយចំនួនជាមុនសិនគឺពាក្យលម្បាក់លម្បាក់ថ្មីថ្មីនៅក្នុងបទសន្ទនានឹងតែម្ដងគឺពាក្យទី1យើងមានពាក្យថា wake up ភ្ញាក់ពីដំណេក wake up get up ក្រោកពីដំណេក get up ក្រោកពីដំណេក find ល្អដែលមានសុខភាពល្អ find ល្អដែលមានសុខភាពល្អ time ម៉ោងឬពេលវេលា bathroom បន្ទប់ទឹក bathroomបន្ទប់ទឹក have a bath ងូតទឹក have a bath ងូតទឹកឧទាហរណ៍ដូចជា I have a bath 3 times a day I have a bath 3 times a day ខ្ញុំងូតទឹក3ដងក្នុងមួយថ្ងៃ to relieve oneself បត់ជើងតូចឬក៏បត់ជើងធំOkay, ឧទាហរណ៍ដូចជា I go to relieve myself. She goes to relieve herself. He goes to relieve himself. បាទ ខុសគ្នាត្រង់ខ្ទុយខ្ទុយគឺ myself, herself and himself. ហើយនេះគឺយើងចូលដល់មេរៀនយើងការសន្ទនាយើងតែម្ដងណាខ្លឹមសារសន្ទនារបស់យើងហើយយើងមានតួអង្គ2នាក់គឺមួយកុសលហើយនឹងលីសាកុសលហើយនឹងលីសានេះស្រីស្អាតគេសួរយើងថា Do you speak English? តើអ្នកនិយាយភាសាអង់គ្លេសទេចាំបើសិនបើចង់ចេះនិយាយភាសាអង់គ្លេសគឺយើងអាចរៀនតាម channel នេះបានណាតោះអូខេទៅទាំងអស់គ្នា Let's go សូមកុំភ្លេចជួយចុច Subscribe និងសញ្ញាកណ្ដឹងដើម្បីទទួលបានមេរៀនថ្មីៗជាច្រើនទៀតដែលខ្ញុំនឹងផុសជាបន្តបន្ទាប់គេកោសលកោសូកោជប់លីសាកោសូ Hello លីសាលីសា Hello កោសលសួស្ដីកោសលកោសលកោសូវិញទៀត How are you today? តើអ្នកសុខសប្បាយជាទេថ្ងៃនេះលីសា I'm fine thanks and you? ខ្ញុំសុខសប្បាយជាធម្មតាទេអរគុណជូនអ្នកវិញ I'm fine thanks and you? កោសលI'm very well, saying. ខ្ញុំសុខសប្បាយជាធម្មតាទេអរគុណ What time do you wake up every morning? What time do you wake up every morning? តើអ្នកក្រោកតើអ្នកភ្ញាក់ពីដំណេករៀងរាល់ព្រឹកនឹងម៉ោងប៉ុន្មានតើអ្នកភ្ញាក់ពីដំណេកជារៀងរាល់ព្រឹកនឹងម៉ោងប៉ុន្មានEvery morning I wake up at 6 o'clock and you? Every morning I get up. I wake up. Every morning I wake up at 6 o'clock and you? រៀងរាល់ព្រឹកខ្ញុំភ្ញាក់ពីដំណេកនៅម៉ោង6ចុះចំណែកអ្នកវិញ Lisa I wake up at 5 o'clock. I wake up at 5 o'clock. ខ្ញុំភ្ញាក់ពីដំណេកនៅម៉ោង5ក
Kosal. What time do you get up every morning? What time do you get up every morning? Ta ne krau pi damnei neu maung banman chi rieng roap prak. Lisa, I get up at 6:20 every morning. I get up at 6:20 every morning. Khom krau pi damnei neu maung 6 ning 20 niti chi rieng roap prak. Kosal tu what time tiet. What do you do after you get up? What do you do after you get up? Ta nea thua away bun top tit. Ta nea thua away bun top pi krok pi dam neig. Ta nea thua away bun top pi krok pi dam neig. After I get up, I go to the bathroom, relieve myself, and after that I have a bath. After I get up, I go to the bathroom, relieve myself, and after that I have a bath. Bun top pi khom krau pi dek khom chol bun top tuk bot chung toj hai bun top mok khom ngut tuk ba ba thanh chang. Okay, ni kư muoy tuk baep duch ne ba som អរគុណ សម្រាប់ ការ ទស្សនា វីដេអូ របស់ យើង ខ្ញុំ ហើយ ខ្ញុំ ចង់ សរសើរ ដើម ទៅ អវៈធិត ឲ្យ យើង មិន បាច់ បក ប្រែ ទេ គឺ យើង អាន យក តែ ម្ដង គឺ យើង សន្ទនា យក តែ ម្ដង ណា បាទ សូម ទៅ ម្ដង ទៀត មក បាទ ខ្ញុំ ចាប់ ដើម មក ទៀត គឺ Hello Lisa. Hello Kosal. How are you today? I'm fine, thanks. And you? I'm very well, thanks. What time do you wake up every morning? Every morning I wake up at 6 o'clock and you? I wake up at 5 o'clock. What time do you get up every morning? I get up at 6:20 every morning. What do you do after you get up? After I get up, I go to the bathroom, relieve myself, and after that, I have a bath. Okay. អរគុណច្រើនសម្រាប់ការទស្សនាវីដេអូ